ដំណើរកម្សាន្តជិតៗផ្ទះ3នាក់ឪម៉ែកូនអើយសិតតែដំណើរកម្សាន្តបងប្អូនអើយមែនទេរសៀលល្ងាចហ្នឹងឃើញមេឃស្រឡះអត់មានផ្គរអត់មានរលឹមអីចឹងទៅក៏ឆ្លៀតអឺនាំសូរិនទៅជិះដើរលេងជិតៗផ្ទះមួយផ្លែតទៅបងប្អូនម៉ោងប្រហែលជា5កន្លះជិត6ហើយនេះជិះនៅលើផ្លូវថ្នល់ណាហើយឥឡូវនេះយើងចុះមកផ្លូវលំផ្លូវលំហ្នឹងគឺផ្លូវដែលគេជិះទៅធ្វើការរោងចក្របងប្អូនផ្លូវហ្នឹងជិះទៅត្រង់រហូតទៅគឺមានរោងចក្រប៉ុន្តែពួកខ្ញុំអត់ទៅដល់រោងចក្រទេយើងគ្រាន់តែជិះដើរលេងមើលលិចកើតជើងត្បូងអីហ្នឹងបងប្អូននេះដោយសារតែម៉ោងជិតប្រាំមួយហើយដល់ម៉ោងគេដឹកគោឡើងទៅផ្ទះវិញហើយហើយបន្ទាប់ពីជិះបានមកសន្ទុះមកក៏មកដល់កន្លែងដែលចង់មកហើយបងប្អូនកន្លែងហ្នឹងអាចថាដដែលបន្តិចប៉ុន្តែពួកខ្ញុំចូលចិត្តមកដោយសារមានដើមត្នោតមានវាស្រែមានអីពេលមកវគ្គមុនគឺឃើញគេទៅតែភ្ជួរដីឯងបងប្អូនឥឡូវគេព្រោះស្រូវឡើងអឺដុះមកចាអាមកចាអាមកបន្ទាប់ពីដើរបានមកសន្ទុះមកនេះក៏កលេចទៅឃើញត្នោតទុំមួយពេលដែលស្លឹងឃើញត្នោតទុំហ្នឹងគឺមិនរើសមិនបានទេព្រោះឃើញត្នោតទុំនឹកដល់អាកោត្នោតនិងចំហួយត្នោតទៅបងប្អូនដល់កលេចទៅនៅក្នុងវាស្រែនោះឈូសធំធំទៀតហើយកំពុងខ្ញុំកំពុងតែលុបដៃហ្នឹងមើលទៅធំល្អប៉ុន្តែរើសអត់ដល់ទេភាសាយើងអត់ហ៊ានចុះទៅក្នុងស្រូវគេហើយនេះសូរិនឲ្យតែមកចឹងគាត់មានអារម្មណ៍ថាគាត់សប្បាយចិត្តខ្ញុំមើលទៅគាត់សប្បាយចិត្តគាត់គាត់ចូលចិត្តដែរឲ្យតែបានចេញពី សប្បាយអត់សប្បាយអត់ មកអញ្ចឹងចឹងអីគាត់ take អដល់កលេចទៅខាងនោះវិញគេដើរទៅចាំផ្លូវអឺឪគេឪគេនឹងគាត់ដើរទៅលេងខាងនោះដែរដល់ពេលមកវិញហ្នឹងក៏ឃើញខ្ញុំចូលចិត្តត្នោតទុំពេកក៏រើសត្នោតទុំបានមួយទៀតបងប្អូនត្នោតទុំឈ្ងុយហើយនេះនិយាយទៅម៉ោងជិតប្រាំមួយល្ងាចទេតែក៏កន្លែងខ្លះមើលទៅរៀងស្លប់ល្ងិតតែស្លឹងមើលទៅខាងជ្រុងខ្លះគឺនៅភ្លឺនៅឡើងភ្លឺដូចម៉ោង3ម៉ោង4អញ្ចឹងតែជាក់ស្ដែងហ្នឹងម៉ោង6ជាងហើយបងប្អូនហើយស្ដាប់សលេងសัตว์សលេងក្អាត់អីចឹងទៅគឺអារម្មណ៍នឹកដល់ខ្លួនឯងកាលនៅតូចតូចទេបងប្អូនពេលមេឃភ្លៀងដក់ទឹកអីចឹងណា